Đây chân năm đã bỏ lục nẹt đã miên liệt thông sầm nang lo nơ đam khai đọc pi đam khai thnu chân năm pi pon và pay pram ta đầm rơ từ lưới chân năm rồi bỏ lục nẹt na lấy sầm nang ở vây trăm khẩm minh sông liệp sông chay từ tam từ bát chụp liệp su trong khu phò sầm nang bà mà đào tiệt hào giờ khẩm thả chun pơ mi liệp cung pru sa từng ở cái này hai châu mà đào chân năm Tiang phẩm muối bát chân năm tiang phẩm muối để miên liệt thông sầm nang lo nơ đam khai đọc pi đam khai thnu chân năm pi pon và pay pram chân năm tì muối chân năm tì muối chân năm chân lơ bátสำหรับchân năm chân lơ chun po chân năm chân lơในขนมคายดามคายดอกปีดามคายธนูนี่หนึ่งอาจบานพอละอประสาเกิดกูเกิดกลางเงี้ยไว้ใจแต่มีลูกทอมหนึ่งช่วยสันดอกปลอบประในเมตาสำหรับchân năm chân lơเล็กน้อมสำนางระบอบในchân năm chân lơคือปรามรอยดอกปรามขมิ้นเล็กปรามรอยดอกปรามไม่เสียเสียส้มจังไรเดือดตามเสียขมิ้นส้มเยียบส้มเจยเนี่ยดามคายดอกปีนึงดังแต่บานพอถมห้อยสำหรับchân năm chân lơปอนอมสำนางระบอบในchân năm chân lơคือปอคิ้วปอนอมสำนางระบอบในchân năm chân lơในขนมดามคายดอกปีดามคายธนูchân nămปีปอนมาไพ่ปรามนั่งchân năm chân lơคือจีออกกะมวยแต่ละอซอมซูนลูกทอมหนึ่งช่วยสันดอกปลอบประในมีตาเกิดกูเกิดกลางงี้เรื่องบัดบังสนายฮะดูหนึ่งอาจบานสอมด้วยบ่มน้องปองปรารถนาในขนมดามคายดอกปีดามคายธนูอย่างนั่งไอ้เลื้อchân năm chân lơ chân nămตีมวยนั่งดูระยะการเรียบไอ้บานจราสำนางรอนาchân năm chân lơ chân nămตีมวยเนี่ยดามคายดอกปีนั่งให้หน้าไอ้เล่าโจมาดอchân nămตีปีได้เมียนเรียบทมสำนางรอเนี่ยดามคายดอกปีดามคายธนูchân nămปีปอนมาไปปรามนั่งคือchân nămท่อบาจูนเปอchân nămท่อพ่นดามคายดอกปีดามคายธนูนั่งดังแต่บานพอทมละอ้อเราสามวยอติได้จุนเรียบลอยโจมกเป็นใดเป็นหางการนัดจูบเถื่อไว้มวยไตแต่เมียนจากประธิจาให้มาดูตัวเพชรช่วยสันดอกประปในเมตตาchân nămท่อดามคายดอกปีนังบานพอละอจิตีกอบจัดหายchân nămทอเลยสำนางระบอบในchân nămทอคือเมื่อไร68ขมิ้นเล็กเมื่อไร68เสียเจนเสียส้มจากไรแต่ตามเสียขมิ้นส้มเดียบส้มใจแต่ตามเอาบานพอละอประสาเด็กของดามคายดอกปียังนั่งchân nămทอคือเจียวกะมวยละอปอนอมสำนางคือปอสลายปอนอมสำนางคือปอสลายสำนางรอเฮาchân nămทอเกิดกูประโดตูนตีเกิดกูเกิดกลางเงียหัดจัดเมียนแต่ในดามคายดอกปีนั้นอาจบินเลียบตูนมอกสำหรับออกลุกเนี่ยในการchân nămท่าเนื้อดามคายดอกปีดามคายธนูchân nămปีปอนมาไพ่ปรามอย่างนั้นจังสำนางรอนาchân nămตีปีchân nămท่าในดามคายดอกปีนั้นให้ใช้หน้าอะไรจอมาดอยchân nămตีใบเลียบทมในดามคายดอกปีดามคายธนูปีปอนมาไพ่ปรามมาดองchân nămตีใบchân nămรุ่งจูนโปนาchân nămรุ่งสำนางรอในขนมดามคายดอกปีดามคายธนูเอากะเลียบจึงปีหนึ่งอาจมีเลียบประสิทธิภาพเลียบเรื่องบานในทางเราเนี่ยโรซีแต่ประมาณนู้นหนึ่งอาจบานพอก็การทเวปะลองลายนอนดาราซาหรือมือกูทเวใบมวยไตแต่เมียนจักรติจาลูกทอมหนึ่งช่วยสันดอกประพันธ์ไหนปะลองจอบถึงขนมchân nămมารุ่งดามคายดอกปีอย่างนั้นเอาการล้อโจมาดอชีวิตหายchân nămตีใบchân nămรุ่งเล็กสำนางคือบูนรอยฮาสปมวยขมิ้นเล็กบูนรอยฮาสปมวยอาเซียจันส้มมามีลิปเป็นประกอบมือเราพี่เราในดามคายดอกปีดามคายธนูยังนั่งchân nămมารุ่งปอนอมสำนางคือปอบกาชุกปอนอมสำนางคือปอบกาชุกสำนางโลนาchân nămมารุ่งในดามคายดอกปีดามคายธนูchân nămปีปอนมาไพ่ปรามนั่งกึศเอาไว้ปองเอาไว้โซ่ไปบานสำหรับโดยบ่มน้องปองปัตนาเห็นหน้าโจมาดอเลยchân nămตีปูนมาดองchân nămได้เรียบสำนางในขนมดามคายดอกปีดามคายธนูนั่งchân nămหมมีบ้านสำหรับchân nămหมมีในขนมดามคายดอกปีนั่งส้มจูนปอยบานพอด้วยบ่มน้องปองปรารถนาพงเนี่ยเดี๋ยวอดกูในลิวเลียดเนี่ยได้ใบปะกระไดสลันเนี่ยได้ลุได้โลเตียละเวงมันบานนู้คือรู้อะไรอะไรในขนมดามคายดอกปีนั่งอาจบานพอละอจะตีกอบจัดกึศตนาชง่ายสกจัดสกกายหนึ่งอาโจมาครองชีวิตระบอบเนี่ยchân nămมมีหนึ่งขนมดามคายดอกปีดามคายธนูปีปอนมาไพ่ปรามอย่างนั้นเลยสำนางระบอบเนี่ยchân nămมมีคือป่อมวยเลยจัดสปมวยขมิ้นเลยป่อมวยเลยจัดสปมวยเสียจันส้มเสียจักรไรก็ตามเสียสวัสดิ์บาลีปุตประกอบมาเลยวิดีโอโจมาดอได้หนึ่งขนมดามคายดอกปีอย่างนั้นป้อ
នាំសំណាងរបស់អ្នកឆ្នាំមីគឺពណ៌ប្រភេទពណ៌នាំសំណាងគឺពណ៌ប្រភេទសំណាងល្អណាឆ្នាំទី4ឆ្នាំមីនៅដើមខែ12នឹងហេហេណាឥឡូវចូលមកដល់រាសីឆ្នាំទី5ម្ដងឆ្នាំទី5ឆ្នាំវកនៅក្នុងដើមខែ12ដើមខែធ្នូនឹងគឺជាឱកាសហុចឲ្យដែលខាតបង់ពីមុនមកទាំងប្រមាណអារម្មណ៍មិនសូវជាល្អប្រមាណនោះចូលដល់ដើមខែ12នឹងលាបធំលាបអណ្ដែតទឹកនឹងបានតែចូលមកដល់ដៃសម្រាប់អស់លោកអ្នកហើយលុយលាបដែលបាត់បង់ទៅទាំងប្រមាណនោះនឹងអាចបានរឿយមកវិញកើតយកឱកាសធំប្រមូលប្រដុំលោកធំនឹងជួយសដោះប្រោះប្រណីមេត្តាគិតគូក្តីស្រឡាញ់ទាំងប្រមាណប្តីប្រពន្ធមិនយល់ចិត្តគ្នាពេលនេះនឹងយល់ចិត្តគ្នាហើយអ្នកលក់ដូរអតិថិជនគឺនឹងអាចមានម៉ូយចូលមកជាប្រក្រតីឬមួយក៏ម៉ូយចូលដែលច្រើនសម្រាប់អ្នកដែលឆ្នាំវកនៅក្នុងដើមខែ12យើងនឹងពណ៌លេខសំណាងរបស់អ្នកឆ្នាំវកគឺ888ខមមិនលេខ888អាសយាចេញសូមមានលៀបពិតប្រកប100 200ចូលមកដល់ដៃសម្រាប់អ្នកដែលឆ្នាំវកនៅក្នុងដើមខែ12នឹងពណ៌នាំសំណាងគឺពណ៌ផ្កានៅនួងពណ៌នាំសំណាងគឺពណ៌ផ្កានៅនួងសំណាងលោណាឆ្នាំវកនៅដើមខែ12នឹងហេណាឥឡូវចូលមកដល់ឆ្នាំទី6លៀបធំនៅដើមខែ12ដើមខែធ្នូនឹងឆ្នាំកុលជូនពរសំណាងល្អណាឆ្នាំកុលនៅក្នុងដើមខែ12ខែធ្នូឆ្នាំ2025នឹងឆ្នាំកុលគឺជាឱកាសមួយដែលបើកហាងថ្មីបើលោកនឹងសង្គមថ្មីឬមួយក៏ការរកស៊ីអនឡាញថ្មីនោះនឹងអាចមានសិទ្ធិឬមួយក៏បានផលល្អប្រសើរជាទីគាប់ចិត្តសម្រាប់អ្នកដែលឆ្នាំកុលនៅចុងនៅដើមខែ12ដើមខែធ្នូនឹងគឺរូបរាងនឹងអាចមានលៀបល្អប្រពៃតាណាចិត្តឆ្ងាយតាណាកំសាន្តឆ្លងប្រទេសនឹងអាចបានផលប្តីប្រពន្ធការស្រឡាញ់ទាំងប្រមាណប្រឡងឡើងអន្តរស័ក្តិនោះនឹងអាចបានសំដោយបំណងពងប្រាថ្នាឆ្នាំកុលដើមខែ12នឹងលេខសំណាងគឺ268ខមមិនលេខ268ឲ្យសែ3ដងចេញសូមឲ្យបានលៀបពិតប្រកប100%ដើមខែ12ដើមខែធ្នូនឹងពណ៌នាំសំណាងរបស់អ្នកពណ៌ឆ្នាំកុលនឹងគឺពណ៌ស្លាទុំពណ៌នាំសំណាងរបស់អ្នកឆ្នាំកុលនឹងគឺពណ៌ស្លាទុំនៅក្នុងដើមខែ12ដើមខែធ្នូនឹងកើតវាបានច្រើនសំណាងល្អណាឆ្នាំកុលហិញណាកំពូលឆ្នាំទាំង6ដែលមានលៀបធំសំណាងល្អនៅដើមខែ12ដើមខែធ្នូ2025មានតែប៉ុណ្្នឹងទេមុននឹងបញ្ចប់គូបាសំណាងសូមប្រសិទ្ធពរជ័យសេរីសួស្តីជ័យវាំងគុលវិបុលសុខស្រមការកើតមានដល់អស់លោកអ្នកអរុស៊ីមានបានធូរតាមពីសពុតអាយសៅស្បាយប្រហុំចាស់មានប្រាក់កៅកងទូស្រការលក់ចេញទិញចូលចំណុចវិន័យសពការទៅទីកន្លែងណាមកកន្លែងណាដំណើរជើងផ្លូវទឹកផ្លូវគោកសូមបានសម្រេចដូចបំណងផងប្រាថ្នាជាស្រីសម្រាប់អស់លោកប្រុសលោកស្រីដែលរកមើលទិញលេខរៀងមុនក្នុងខែឆ្នាំឬរោស៊ីម្នាក់$10មើលវាសនាមច្ឆជីវិត$111បញ្ជាក់ជូនយន់រាល់ការជាវគឺវាប្រាក់មកមុនហើយបើសិនជាអស់លោកអ្នកត្រូវអំពើផ្ដាច់ស្នេហ៍គឺមានថ្នាំទឹកញីឈ្មោះឡើយបើសិនជាគេធ្វើចងជាមួយចងអីហ្នឹងគឺប្រើសេមាសណាញ់ទិញឥទ្ធិពលអាក្រក់ជួយគេធ្វើមកឡងទៅវិញនោះប្រើសមាសនានឹងអាចមានលៀបជោគជ័យសម្រាប់អស់លោកប្រុសលោកស្រីហើយបញ្ជាក់ជូនអស់លោកប្រុសលោកស្រីនៅ Telegram សម្រាប់លើក្នុង TikTok ក្តីនៅក្នុង YouTube ក្តីនៅក្នុង Page ក្តី Telegram 071-93071-8-751បញ្ជាក់ជូនសម្រាប់អស់លោកប្រុសលោកស្រីសូមប្រសិទ្ធពរជ័យសម្រាប់អស់លោកអ្នកដែលក្នុងឆ្នាំ2026នឹងសូមឲ្យមានលៀបព្រោះឆ្នាំទាំង12ជាឆ្នាំកូនពៅក្នុងឆ្នាំ2025នឹងហើយសូមប្រសិទ្ធពរជ័យសម្រាប់ឆ្នាំអស់លោកប្រុសស្រីទាំងអស់ក្នុងឆ្នាំ2026រស់ស៊ីមានបានធូរតាមពីសមុទ្រអាយសស្បៃភពចាស់មានប្រាក់កាយកងទូសរការលួចចេញចូលចំណុចនៃសពការទៅទីកន្លែងណាមកកន្លែងណាសុខកដប់លួចមានបានសំណាងល្អណានិយាយឈ្មោះពីរដបនេះកាពះពវៀនរ៉ាំរៃត្រូវអំពើផ្ដាច់ស្នេហ៍ជំងឺទាស់150មុខទាស់រដូវមិនទៀងឈឺចង្គង់ឈឺកញ្ញឈឺឆ្អឹងឈឺឆ្អែងប្រកាំងសៃប្រសាទលៀមទួលលៀមមួកក្អួតធ្លាក់ឈាមលាហើយជំងឺទាំងប្រមាណនេះ2ដបយកទៅក្លុកចូលគ្នាញ៉ាំមួយថ្ងៃ3ដងធានាគុណភាពបើកម្លាំងខ្សោយកលៀនខ្សោយផ្លូវភេទភ្នែកដែលហៅថាសវាងខួរក្បាលគិតស្ត្រេស2ដបយកទៅក្លុកចូលគ្នាធានាលាហើយជំងឺរ៉ាំរ៉ៃ